សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ។បាទសូមគ្រប់នឹងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារា។ខណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដាននូវព័ត៌មានមួយចំនួន។ដែលព័ត៌មានទី1នេះក្រោមចំណងជើងថាធ្លាយវីដេអូមង្គលការអុកញ៉ាព្រះសវត្តរួមគៀកប្រពន្ធថ្ងៃរៀបការ25ឆ្នាំមុន។បាត់ជាការពិតណាស់រយៈពេលប្រមាណជិត26ឆ្នាំមកហើយពលគឺចាប់តាំងពីអំឡុងខែមេសាឆ្នាំ1997ដល់ពេលនេះអុកញ៉ាព្រះសវត្តនិងភរិយាកាន់តែរឹតចំណងស្នេហ៍យ៉ាងមានសុភមង្គលរហូតត្រូវបានមហាជនចាត់ទុកថាជាក្រុមគ្រួសារគំរូដែលមានក្តីសុខជោគជ័យខ្លាំងទាំងជីវិតគ្រួសារព្រមទាំងការងារនិងការរកស៊ីផងដែរបាត់កន្លងមកពលគឺរយៈពេល25ឆ្នាំនៃខួបអភិភិពាម្ដងម្ដងគេរមែងតែងតែឃើញអុកញ៉ាព្រះសវត្តនិងភរិយាបានផុសរូបភាពនៅក្នុងមង្គលការកំរនឹងមានវីដេអូណាស់តែកាលពីពេលថ្មីៗនេះតាមរយៈផេកព្រាបសវត្តប្រេនបានទម្លាយនៅវីដេអូរួមនៅក្នុងកម្មវិធីមង្គលការរបស់កម្ពុជាតារាចម្រៀងខាងលើផងដែរបាទសូមបញ្ជាក់ផងដែរថាវីដេអូនេះដែរមិនត្រឹមតែធ្វើឲ្យមហាជនបានចូលទៅមើលច្រើននោះទេតែអ្វីដែលកាន់តែចាប់អារម្មណ៍នោះគឺសារអមនឹងវីដេអូនោះបានសរសេរថាកូនកំឡោះប៉ិនអៀនណាស់បាទនេះគឺជាវីដេអូដែលលោកព្រះសវត្តរួមគៀកប្រពន្ធដែលមានភាពអៀនប្រៀនខ្លាំងនៅអំឡុងឆ្នាំ1997បន្ទាប់ពីពុកម៉ែបងប្អូនទាំងអស់គ្នាតាមដានទស្សនានៅវីដេអូនៃព័ត៌មានទី1រួចមកខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដាននៅព័ត៌មានទី2ដែលជាព័ត៌មានបន្តក្រោមចំណងជើងថាសម្រាប់បំណងស្ងាត់ស្ងាត់ស៊ីនយូប៊ិនថត Pre Wedding ក្នុងទម្រង់បែបនេះជាមួយនឹងលោកខាត់វ៉ៃហាំងហើយប្រាប់ថាកូនកំឡោះបាទកូនកំឡោះយ៉ាងម៉េចសូមពុកម៉ែបងប្អូនទាំងអស់គ្នាតាមដានទស្សនាដូចតទៅបាទតារាសម្ដែងស៊ីនយូប៊ីននិងលោកខាត់វ៉ៃហាងជាដៃគូសម្ដែងរឿងដ៏ស័ក្តិសមមួយគូហើយជីវិតឯកជនវិញពួកគេក៏តែងតែបង្ហាញនូវវត្តមានជាមួយនឹងគ្នាបង្ហាញនូវភាពផ្អែមល្ហែមបង្ហោះតាមបណ្ដាញសង្គម Facebook ទទួលបានការចាប់អារម្មណ៍ផងដែរបាទបើទោះបីជាចំណងស្នេហារបស់ស៊ីនយូប៊ីននិងលោកខាត់វ៉ៃហាងស្ថិតនៅក្នុងភាពស្អិតរមួតបែបនេះក៏ពិតមែនតែពួកគេហាក់មិនទាន់រកឃើញពេលវេលាល្អនៅក្នុងការចូលរោងជ័យនោះទេគណៈអ្នកគាំទ្រជាច្រើនសុទ្ធតែចង់ឃើញអ្នកទាំងពីរស្លៀកឈុតអភិភិពាឆាប់ឆាប់បាត់ដែលឡែកនៅថ្ងៃទី16ខែធ្នូឆ្នាំ2022
ស្រាប់តែគេប្រទះឃើញរូបថត Pre Wedding ដ៏ Sweet មួយសន្លឹករបស់អ្នកទាំងពីរត្រូវបានបង្ហោះចូលទៅក្នុងគណនី Page ថតរូបមួយឈ្មោះថា G-Rise Media ធ្វើឲ្យអ្នកគាំទ្រកំពុងតែមានចម្ងល់ថាពួកគេអាចនឹងមានដំណឹងល្អឆាប់ឆាប់មែនឬគ្រាន់តែជាការថតសម្ដែងទេគណនី Page G-Rise Media បានបង្ហោះរូបថតពួកគេបង្ហាញពី Concept Pre-Wedding ដែលខាងកូនក្រមុំតែងខ្លួនជាកូនកំលោះរីឯកូនកំលោះវិញតែងខ្លួនជាកូនក្រមុំទៅវិញបង្ហោះភ្ជាប់ជាមួយនឹងរូបថតនេះគណនី Page ខាងលើបានដាក់ Caption ថា Pre-Wedding Photoshop Today បងងាកមក Sin Yubin បានแชร์ Post ខាងលើហើយដាក់ Caption ថារៀបការនឹងបងបានទេ ConceptPrevedding ក្នុងក្តីស្រមៃបានសម្រេចហើយអរគុណ G-Rise បាក់ក្រោយមកគណនី Page ខាងលើបានបង្ហោះរូបថតមួយទៀតហើយដាក់ Caption ថាកូនកំឡោះបានកូនក្រមុំស្អាតញញឹមបិទមាត់អត់ចិត្តទេដោយឃើញបែបនេះស៊ីនយូប៊ីនសៀហើយពោលពាក្យថាលទ្ធផលចាំខាងប្រុសសុំយើងរៀបការយូពេកចាប់តែងខ្លួនជាកូនក្រមុំរៀបការមកទៅបាត់អនាគតស្វាមីភរិយាមួយគូនេះពិតជាស្វិតខ្លាំងមែនទែនបាទដូច្នេះព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះហើយក៏សូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដាននៅព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់វ៉ានីឡាបង្កើតគម្រោងសប្បុរសធម៌ជួយកុមារជាង100នាក់នៅក្នុងមណ្ឌលរបស់លោកផល្លាបាត់មួយរយៈពេលចុងក្រោយនេះការបាត់បង់ជីវិតទារកម្នាក់អាយុ2ខែបានធ្វើឲ្យមហាជនរំជួលចិត្តជាខ្លាំងបន្សល់ទុកត្រឹមតែការសោកស្ដាយដោយស្ថានភាពនេះហើយតារាចម្រៀងវ៉ានីឡាបានសម្រេចចិត្តគៀងគរសប្បុរសជនផ្ដល់នូវសម្ភារៈឬក៏ថវិកាជាដើមឧបត្ថម្ភទៅដល់កុមារកំព្រាដែលកំពុងតែជ្រកកោននៅមណ្ឌលមេឈើរបស់លោកផនផល្លាមហាជនប្រហែលជានៅចាំករណីទារកម្នាក់គ្រោះថ្នាក់ចរាចរណ៍ជាមួយនឹងម្ដាយនិងបុរសម្នាក់ដោយភីគីបង្កសងសំណងនៅទឹកប្រាក់ចំនួន $2,500 ដុល្លារហើយករណីនេះក៏ធ្វើឲ្យអ្នកនៅក្នុងនិងក្រៅរង្វង់សិល្បៈសម្ដែងអារម្មណ៍មិនពេញចិត្តជាខ្លាំងបាទនៅក្នុងនោះតារាចម្រៀងវ៉ានីឡាបានផ្ដោតអារម្មណ៍ទៅលើរឿងនេះយ៉ាងខ្លាំងដោយមិនខ្លាចបាត់បង់ប្រជាប្រិយភាពនៅក្នុងការបញ្ចេញមតិយោបល់ផ្សេងផ្សេងឡើយមិនត្រឹមតែប៉ុណ្ណោះរឿងនេះក៏ជំរុញឲ្យតារាស្រីរូបនេះសម្រេចចិត្តបង្កើតជាក្រុមមួយគៀងគរសប្បុរសជននានាដែលមានទឹកចិត្តអាណិតក្មេងអាចជួយជាសម្ភារៈឬក៏ថវិកាផ្សេងៗដើម្បីជួយដល់កុមារកំព្រាផ្សេងៗទៀតសរុបចំនួន133នាក់នៅក្នុងមណ្ឌលមេឈើរបស់លោកផនផល្លាបាក់កញ្ញាវ៉ានីឡាបានបង្ហាញចំណាប់អារម្មណ៍ថាខ្លួនពិតជាសប្បាយចិត្តដែលសម្រេចចិត្តបង្កើតកម្មវិធីនេះព្រោះជាគោលបំណងយូរហើយតារាចម្រៀងរូបនេះបន្តថាមូលហេតុដែលនាងសម្រេចចិត្តបង្កើតកម្មវិធីជួយទៅដល់ក្មេងកំព្រានេះឡើងដោយសារតែមួយរយៈនេះខួរក្បាលរបស់នាងវល់វល់តែរឿងក្មេងបន្ទាប់ពីទារក2ខែគ្រោះថ្នាក់ចរាចរណ៍រហូតបាត់បង់ជីវិតម្ចាស់បតមិនចង់ខូចចិត្តដដែលបានឲ្យដឹងទៀតថាមានមនុស្សជាច្រើននៅពេលដែលមានក្មេងកំព្រាតែងមែនសិនទៅដល់លោកផនផល្លាទើបនាងសម្រេចចិត្តតាក់ទងសួរនាំលោកផនផល្លាគណៈក្មេងនៅក្នុងមណ្ឌលគាត់មានរហូតទៅដល់100នាក់ហើយនៅតូចតូចមែនទែនហើយការចំណាយផ្សេងផ្សេងពិតណាស់ក៏ត្រូវការសប្បុរសជនចូលរួមជួយដូចគ្នាវ៉ានីឡាបន្តទៀតថាបន្ទាប់ពីបានជជែកជាមួយនឹងលោកផនផល្លានាងក៏សម្រេចចិត្តបង្កើតក្រុម Telegram មួយដើម្បីសប្បុរសជនអាចចូលរួមសាងអំពើល្អនៅក្នុងសង្គមមិនថាជាសម្ភារៈគ្រឿងបរិភោគផ្សេងផ្សេងឬក៏ថវិកាក្តីអាចចូលរួមបានទាំងអស់ខណៈនាងនឹងទៅមណ្ឌលនាថ្ងៃអាទិត្យសប្តាហ៍នេះបាទបន្ថែមពីនេះកញ្ញាវ៉ានីឡាបានលើកឡើងថាការដែលខ្លួនសម្រេចចិត្តធ្វើរឿងនេះមិនមែនចង់ទាញប្រជាប្រិយភាពនោះទេប៉ុន្តែដោយសារតែចិត្តអាណិតពិតប្រាកដទៅដល់ក្មេងៗដែលកំពុងតែត្រូវការជំនួយសប្បុរសជនបាទដូច្នេះព័ត៌មានទី3ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះហើយសូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដាននូវព័ត៌មានទាំង3នេះតាំងពីដើមរហូតដល់ចប់នឹងសូមជូនពរឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាមានសុខភាពល្អគ្រប់គ្រប់គ្នាជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលាគ្រប់ទីកន្លែង